តណ្ហានាំឲ្យខ្វាយខ្វល់ព្រោះមានវេទនាជាទួសោយមានវេទនាសោយអារម្មណ៍ព្រោះមានផាសៈមានចិត្តមានកាយក៏ដូចគ្នាមនុស្សយើងមានជីវិតរស់នៅត្រូវការអាហារបរិភោគឲ្យរស់ដូច្នោះឯងប៉ុន្តែបច្ច័យ4ក្តីអារម្មណ៍ដែលវេទនាសោយក្តីគឺមិនមានអ្វីត្រូវបង្អួតដល់ព្រះនិព្វាននោះទេព្រោះព្រះនិព្វានមិនមានវេទនាជាទួសោយនឹងឯងបញ្ហានៅត្រង់សត្វលោកវង្វេងប្រកាន់តួខ្លួនជាអ្នកសោយទើបត្រេកអរបង្អួតបង្អដល់គ្នាហើយបិទបាំងមិនឲ្យត្រេកអរនឹងព្រះនិព្វានត្រូវរលឹករឿយរឿយឲ្យឃើញតួសោយអារម្មណ៍ពិតជាបរមត្ថមិនមែនខ្លួនយើងទើបអាចហាមតណ្ហាបានសតបដ្ឋានផ្ទុយពីតណ្ហាសតិរលឹកចំពោះសភាវៈដែលមានមិនស្វែងរកអ្វីដែលអត់នោះឡើយឥឡូវនេះចិត្តគិតដែលឈ្មោះថាចិត្តដោយអត្ថាគិតសតិរលឹកបាននៅចិត្តដែលគិតនោះគិតអ្វីក៏ជាចិត្តដែរឲ្យតែប្រកាសលក្ខណៈត្រឹមតែជាចិត្តមិនមែនអត្តាគឺចត្តានុបស្សនាសតិប្បដ្ឋានរលឹករឿយរឿយមិនត្រូវការចិត្តដតីអ្វីទៀតឡើយការមិនមានរោគជាលៀបដល់ក្រៃលែងមានតែព្រះនិព្វានទើបមិនមានរោគពិតប្រកបមែនយើងកើតមកហើយមានបញ្ញខន្ធគឺជារោគជរាមរណៈតែយើងអាចជ្រើសយកការមិនកើតទុកផ្លូវចិត្តបានដោយត្រូវបដិបត្តិអប់រំចិត្តចម្រើនបញ្ញាប្រគល់កាយចិត្តឲ្យដល់ធម្មៈគឺធម្មជាតិមិនបាច់ចាប់យកមកប្រកាន់ហួងហែងនេះឯងបញ្ញាចូលដល់ការពិតមនុស្សយើងតែងស្វែងរកសុខអំពីវត្ថុខាងក្រៅប៉ុន្តែសុខពិតប្រកបនៅក្នុងចិត្តខ្លួនឯងសតិជាកូនសោបើកទ្វារអមតៈសុខសំបីតែក្នុងដំណើរផ្លូវទៅរកអមតៈក៏មានតែសេចក្តីសុខស្ងប់ព្រោះមិនមានកង្វល់ដោយការប្រកាន់អត្តានឹងឯងមនុស្សយើងធ្វើដំណើរទៅដល់ទីណាសំបីបដិសន្ធិក្នុងទេវលោកព្រហ្មលោកក៏មិនមានសេរីភាពឡើយព្រោះនៅជាប់ក្នុងមន្ទីរឃុំឃាំងគឺការប្រកាន់ខ្លួនឯងចិត្តនឹងឯងដែលជាប់ទ្រង់កលេសលុះតែទំលាយទ្រង់បានហើយត្រាច់ទៅក្នុងអមតៈទើបចិត្តមាននៅសពាំងអិសរិយង្គសុខังអិសរភាពទាំងអស់នាំមកនៅសុខបេដកភាគ52ទំព័រ154